ចូលកូនចាំទុកថាគ្រប់យ៉ាងកើតអំពីការធ្វើរបស់យើងបើកូនធ្វើល្អកូននឹងបានផលល្អបើកូនធ្វើមិនល្អទេកូនក៏នឹងបានទទួលផលមិនល្អដែរពាក្យថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នឹងនៅតែត្រឹមត្រូវនឹងពិសោធន៍បានគ្រប់ពេលវេលាទាំងអស់ព្រោះថាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មនឹងឯងនឹងហើយអ្នកណាសន្សំបុណ្យព្រះអង្គសម្ដែងថាជាការសន្សំពូជនៃសេចក្តីសុខទីមួយដែលណាចង់បានសេចក្តីសុខគឺរក្សាសិលប្រព្រឹត្តសេចក្តីល្អតាំងពីក្មេងរហូតដល់ចាស់ជរាសុខខាងយាវៈជរាសីឡੰសុខខោបញ្ញាបដិពាលាភោបាបាណੰអករណੰសុខខាងយាវៈជរាសីឡੰនឹងព្រះថាអ្នកណាបានចម្រើនសេចក្តីល្អរក្សាសិលតាំងពីក្មេងរហូតដល់ចាស់ជរាទៅអ្នកនឹងឈ្មោះថាដល់ព្រមនៅសេចក្តីសុខតាំងពីលោកនឹងរហូតដល់លោកខាងមុខមួយទៀតព្រះអង្គសម្ដែងថាសុខខោបញ្ញាបដិលាភោអ្នកណាបានចម្រើនទៅនៅបញ្ញាអ្នកណាបរិបូរដោយចំណេះដឹងបរិបូរដោយបញ្ញាក៏ជាហេតុនាំខ្លួនយើងឲ្យដល់ព្រមនៅសេចក្តីសុខហើយព្រះអង្គសម្ដែងត្រូវមនុស្សណាតែបរិបូរដោយអវិជ្ជាហើយអត់សុខទេប៉ុន្តែបើបរិបូរដោយបញ្ញាគឺមនុស្សហ្នឹងឈ្មោះតាដាំពូជនៃសេចក្តីសុខដែរសុខខាងយាវៈជរាសីឡੰសុខខោបញ្ញាបដិលាភោបាបាណੰអករណੰសុខខាងព្រះអង្គសម្ដែងថាបើអត់ធ្វើសេចក្តីអាក្រក់ក៏ជាហេតុដាំពូជនៃសេចក្តីសុខដែរនឹងមិនបាច់ធ្វើបន់ធ្វើកុសលអីប៉ុន្តែកុំតែផ្ដល់សេចក្តីក្តៅកាហាយទុកទោសឲ្យអ្នកដទៃក៏ជាហេតុនាំឲ្យបានសេចក្តីសុខដែរចិត្តមនុស្សអាចប្រែប្រួលបានគ្រប់ពេលវេលាប៉ុន្តែសេចក្តីល្អដែលយើងបានធ្វើហើយមិនប្រែប្រួលចោលយើងឡើយទោះបីអ្នកដទៃមើលមិនឃើញឬបំភ្លេចវាចោលក៏វានៅតែឆ្លាក់ជាប់ក្នុងតម្លៃនៃជីវិតយើងដែរមនុស្សអាចក្បត់យើងបានប៉ុន្តែអំពើល្អដែលយើងបានសាងមិនដែលក្បត់ម្ចាស់នោះទេយ៉ាងហោចណាស់ក៏វាធ្វើឲ្យចិត្តយើងផ្ទាល់បានស្ងប់និងមានមោទនភាពចំពោះខ្លួនឯងនៅឲ្យគេទុកចិត្តចាក់ចេញពិតគេរលឹកយ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាក់ចេញគេអាឡ័យកូននៅក្នុងទីណានៅជាមួយនរណាធ្វើការងារកន្លែងណាធ្វើជាមួយនរណាយូរឬក៏មិនយូរក៏ដោយការសំខាន់ជាដំបូងដែលកូនគួរធ្វើគឺសាងនៅភាពកក់ក្ដៅការទុកចិត្តជាគ្នាឯងនិងការសាងនៅភាពពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនៅភាពក្ដៅក្រហាយជ្រួលច្បល់ចលាចលគឺកុំធ្វើឲ្យមានបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬក៏ធ្វើការជាមួយនឹងឲ្យសោះបើកូនសាងនៅភាពកក់ក្ដៅជំនឿទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅមានកិត្តិយសណាមានច្រើនសត្វតែជាអ្នកស្រឡាញ់ចូលចិត្តសម្បូរមិត្តខ្សត់សត្រូវទុយមកវិញបើកូនសាងបញ្ហាគឺការក្តៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេធុញទ្រាន់សាបសូន្យកិត្តិយសរស់នៅជាទុក្ខវិធីសាងនៅភាពកក់ក្តៅការពេញចិត្តនិងការទុកចិត្តនោះគឺថាចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុក្ខតរៈអ្នកដទៃជាគ្នាឯងជាមួយនឹងមនុស្សគ្រប់គ្នាមានកិរិយាមារយាទរៀបសាររៀបរយឆ្លូតបូតត្រឹមត្រូវមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិល្អរបស់មនុស្ស